សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ប៉ុស្តិ៍សរសេរកូដជាមួយចត្រាបាទថ្ងៃនេះយើងនឹងរៀននូវមេរៀនពិសេសមួយហើយយើងនឹងលេងហ្គេមជាមួយអ្នកនរគ្នានៅក្នុងមេរៀនទី 9.7 នៃយើងអំពី random number លេខចៃដន្យប្រហែលអ្នកចូលចិត្តលេងលូតូប្រហែលអ្នកអឺចូលចិត្តលេងឆ្នោតយកឡើងគេងយល់សពអឺភេងជេកមានអ្នកនៅភូមិខ្ញុំគាត់អាសាយល់សពយល់សពយកឡើងគាត់គេងយល់សពក៏មកប្រាប់ថាយកមិញយល់សពគេងដាំជេកអញ្ចឹងជេកគាត់បកប្រែមកថាជេកហ្នឹងគឺឲ្យយើងជេកកន្ទុយលាក់បាទជេកកន្ទុយលាក់ចាក់កន្ទុយលេខបាទជេកកន្ទុយលាក់ចាក់កន្ទុយលេខជេកជេកគាត់ចាក់ចិត្តបាទជេកចិត្តអញ្ចឹងចាក់ចិត្តត្រូវឬខុសអ្នកគេថាអ្នកនេះគេថាត្រូវឬខុសបាទឥឡូវយើងរៀនលេខចៃដន្យ random number random number អញ្ចឹងយើងជាអ្នក IT អឺក្នុងនាមយើងជាអ្នក IT កុំឲ្យអឺពេលខ្លះកុំឲ្យគេចាញ់បោកតិចមានពេលមួយមានក្រុមហ៊ុនណានោះផ្សាយអឺសាក់លបគេតេសsystem គេតេសទៅចាប់ឆ្នោតទៅប៉ះចំលេខនឹង2ដង3ដងលេខខ្លួនឯងវាអត់ទៅលេខផ្សេងមានថាក្នុង system គេចងក្រងហើយហើយគេអត់ឲ្យត្រូវអីយ៉ាងទៅគឺក៏ត្រូវដែរត្រូវតែតូចតូចទៅក៏រង្វាន់ធំផ្សេងហ្នឹងអត់ដឹងរឿងគេទេប៉ុន្តែសំខាន់ឥឡូវនេះយើងរៀនអំពីលេខចៃដន្យហ្នឹងយើងធ្វើមិន random number នៅក្នុងភាសា python បាទអញ្ចឹងយើងនឹងចូលជាមួយខ្ញុំទាំងអស់គ្នានិយាយអំពីលេខចៃដន្យ random number អញ្ចឹង random number ហើយគេ complete អ្នកទាំងអស់គ្នាសូមជួយ subscribe ឬក៏ follow page coding with chatra mr chatra ហើយនិង coding chatra តាមរយៈ youtube channel facebook channel និង telegram channel ផងដែរតោះឥឡូវយើងចូលជាមួយខ្ញុំទាំងអស់គ្នាដែលយើងនៅក្នុងវីដេអូ 9.7 ហ្នឹងយើងនិយាយអំពីលេខចៃដន្យ random number អញ្ចឹងនៅក្នុងភាសា python វាអត់មាន function random number អីទេអត់មាន function random number ទេតែយើងអាចប្រើ built-in module built-in module មានថាអា module ហ្នឹងគឺវាមកស្រាប់ឲ្យយើងដែលវាមានឈ្មោះថា random bar random ដើម្បីធ្វើឲ្យលេខបញ្ចេញមកដោយចៃដន្យបាទលេខចៃដន្យហើយដើម្បីប្រើវាបានដំបូងយើងត្រូវ import random module ជាមុនសិនណាអញ្ចឹង random module ហើយយើងហៅអានេះជា module random module យើង import វាតោះមកយើងហៅ range ពី1ដល់100ចេះអញ្ចឹងយើង print វាមើលណាហើយយើងអាច print ថាយនេះអូតោះឥឡូវយើងចូលអើតសេកូដជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងទី1ដំបូងយើងត្រូវ import again random តោះមកខ្ញុំតាំង a ស្មើនឹង random.range មើលមកទៀតនេះ range សេខហើយ range បាទយើងអាច range ពី1ដល់បាទយើងចាអញ្ចឹងមិនថា a ហ្នឹងវានឹងចាប់តម្លៃ random ហ្នឹងមិនថាចៃដន្យអញ្ចឹងវាអាចនៅក្នុងចន្លោះពីលេខ1លេខ3អ្នកនេះគិតថាលេខម៉ានឥឡូវយើង print a មើលមកបាទអញ្ចឹងវាចាប់បានលេខ2អញ្ចឹងចាប់បានលេខ2ណាចាប់បានលេខ2ហើយយើងក៏អាចវាយថាយមើលដែរថៃនៃ a ហ្នឹងគឺជាអីគេបាទគឺជា integer ឥឡូវនេះយើងនឹងលេងហ្គេមមួយជាមួយខ្ញុំបងប្អូនឥឡូវឧទាហរណ៍យើងដាក់ថា random យើង import ហើយឥឡូវខ្ញុំដាក់ b ម្ដង b ស្មើនឹង random.range បាទពី1ទៅដល់100អានេះយើងបើនិយាយអំពី probability វិញតើស្មើប៉ុន្មានអ្នកបងប្អូនprobability ឥឡូវខ្ញុំឲ្យអ្នកអស់ទាយអញ្ចឹងយើងអាចតាំងមួយទៀត input ខ្ញុំតាំងអធិ input ស្មើនឹង input អានេះជាន់ keyword វាឥឡូវដាក់c ចុះ c ស្មើនឹង input dot បាទ input តេតេ enter your guess
ghé chẳng nghe ghé integer ghé but guess number chẳng dịch đi integer guess number chẳng nhầm tia tha bị mùi đồng rối tia tha lệch cài sập interpol but integer guess cài sập à lấy dân print tờ lại lệch b và b print chỉ lệch random b hai tờ lại tia mảnh cứ xí ta được như ạ bạn chẳng tờ lại lệch random chân bớ là dân tia cao cài sập chẳng ạ tờ lệch như thế chẳng bị mùi đồng rồi nó kia mình hai dân miên ở cả chạy chân áo nóng mà rồi đón tập trời mà rồi đón hãy cho tầm rộm tờ lệch khá liền chỗ đó liền cho mình học cả dân chạy mà liền đó mình ai trời nha toàn đấy chẳng hạn đấy còn là chiều thì ho khlay để mê riêng sửa sửa tại lòng hát ai đang miên complex city ở dưỡng pra cùng nết pra cuộc ba chứ không ca kết cùng bay rủ một nóng để chị ấy xem xanh tiệt nó bây giờ này tạo ốc nê châu được thua cá cứ mà mên được phân năng nghề cứ miên rương ra cho anh tiệt chẳng mang kịp prap tha mê riêng phần này mà nó đập bê chạy đáy à dài mến phần này chẳng xong người ta chỗ thua nơi assignment lòng hạt đánh nhóm đại thua ở con chán hồi video để tôn chỉ mỗi nâng random number xua xua thua là phần đáng ai chẳng ai thua lòng hạt đò tẹp tiên mỗi ba này nhưng mà đã lòng hạt đại đọc này thua chẳng nhưng mình là phần đáng tế mê đến chụp nên là mê đến cao rồi bye bye chẳng đẹp đi bật chút.